បាទសូមជម្រាបសួរទៅដល់បងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅក្នុងវីដេអូនេះបាទនៅក្នុងថ្ងៃនេះគឺខ្ញុំមានចំណេះដឹងមួយដើម្បីនឹងចែកជូនបងប្អូនមួយចំនួនដែលគាត់មិនបានចេះហើយបងប្អូនមួយចំនួនទៀតគឺគាត់បានចេះហើយបាទគឺចំណេះដឹងមួយនេះគឺការដើម្បីយើងដោនឡូតកម្មវិធីនេះអាកម្មវិធី YouTube នេះអាកម្មវិធី YouTube នេះបាទអាកម្មវិធី YouTube ដើម្បីយើងដោនចម្រៀងពី YouTube ហ្នឹងមកចូលនៅក្នុងម៉ាស៊ីនទូរស័ព្ទរបស់យើងបាទតែវីដេអូនេះគឺយើងចូលដោននៅក្នុងកម្មវិធីនេះគឺយើងចូលដោននៅក្នុង Play Store គឺដោនរបស់បានទេបងគឺមានកន្លែងមួយទៀតបាទគឺ Google បាទឥឡូវនេះយើងកុំឲ្យខាតពេលយូរឥឡូវយើងចូលទៅទាំងអស់គ្នាបាទឥឡូវយើងចូលមកនេះនៅក្នុង Google បាទចូល Googleបាទឥឡូវចូលមកដល់ហើយឥឡូវយើងវាយពាក្យថានេះវាយថាខ្ញុំមក V I D យ៉ាបាទនេះពីនេះបាទនេះពីនេះឯងវាយតាមខ្ញុំនឹងមកវាយតាមនឹងមក V I D M A T E ដក clear A P A P K បាទវាយតាមនឹងមកហើយយើងចុច searchបាទចុចទៅវាទៅហើយមកនេះយើងចុចវាមានច្រើនកន្លែងដល់សារបន្តែយើងដល់ណាលើគេនេះមកនេះអាលើគេនេះនឹងណាឃើញដបងវាមកនឹងអាលើគេហ្នឹងចុចវាមកបាទឥឡូវវាទៅហើយសូមចាំបន្តិចសេវាដែររៀងយឺតបាទចេញហើយចេញហើយបាទឥឡូវនេះជាហើយឥឡូវមកយើងចុចនេះចុចលេខសញ្ញា Q ធំនេះអាមានលេខ 3.46 នេះចុចលើវាមកអាសញ្ញាវង Q ធំនេះគេហ្នឹងមកចុចលើវាមកបាទឥឡូវវាទៅហើយឥឡូវនេះវាមកដល់កន្លែងនេះអូខេតាមពិតទៅយើងចូលតែហ្នឹងតែបើយើងវាឲ្យយើងដោនអានេះប៉ុន្តែយើងមិនដោនអាហ្នឹងទេយើងគ្រាន់តែចូលមកដើម្បីរក YouTube បាទដើម្បី YouTube ដែលយើងចង់ដោនវាតែពេញតែប៉ុណ្្នឹងសោះយើងក្រោយយកវាធ្វើស្ពានទេបាទនេះឃើញនេះបងប្អូនឃើញអត់នេះនេះ YouTube នេះចុចវាលើវាមកទៅហើយបាទឥឡូវនេះវាឃើញនេះនេះណាបាទរបៀបប្រើប្រាស់អីចឹងហ្នឹងបាទនេះឯងគឺដល់តាមហ្នឹងឯងបែរបាទជួយកាត់នេះហើយយើងចុចកន្លែង download មកកន្លែងញ៉ាត់ Q Remix នេះខ្ញុំប្រាប់មានអា Q ធំមកអាសញ្ញា Q របស់ធំជាងគេហ្នឹងហើយហ្នឹងអាឃើញ 2.4.7 ហ្នឹងហើយចុចលើវាមកកាន់កូនបាទមកឥឡូវនេះវាឲ្យយើង download ហើយនេះយើងឲ្យវា download បាទឲ្យយើង download ហើយឥឡូវយើង download វាទៅបាទសូមចាំតិចបាទងីវីដេអូនេះបាទឥឡូវនេះវា download អស់ហើយបាទនេះវាកំពុងតែដើរបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទហើយបើបងប្អូនបានទស្សនានៅក្នុងវីដេអូនេះហើយសូមជួយចុច Subscribe នៅក្នុងវីដេអូរបស់ខ្ញុំផងដើម្បីនឹងវីដេអូក្រោយខ្ញុំនឹងធ្វើអំពីចំណេះដឹងអំពីផ្សេងអំពី YouTube ដែលចែកចេញអំពី YouTube វីដេអូក្រោយនឹងមានការធ្វើជាវីដេអូដោនចម្រៀងពី YouTube ធម្មតាអា YouTube យើងលេងធម្មតាមក YouTube ហ្នឹងអា YouTube មួយទៀតដើម្បីយើងដោនអាពី YouTube អាធម្មតាមកយើងដោនឲ្យចូលនៅក្នុង
នៅក្នុងម៉ាស៊ីនទូរស័ព្ទរបស់យើងតាម memory ក្នុងទូរស័ព្ទរបស់យើងហើយយើងបើកលេខពីណាក៏បានមិនមែនដូចនៅក្នុង YouTube តើតាមានស្រីជីវលេខកើតបើអត់តែពេលយើងដោតបានគឺមានស្រាប់នៅក្នុងនឹងក្នុងទូរស័ព្ទរបស់យើងតែម្ដងបាទសូមអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេតែសូមកុំភ្លេចសូមជួយបញ្ជាក់ម្ដងទៀតសូមចុច Subscribe នៅក្នុង Channel របស់ខ្ញុំផងគឺវីដេអូដែលលោកអ្នកកំពុងមើលហ្នឹងកុំភ្លេចចុច Channel Subscribe វីដេអូនេះបាទជួយ Subscribe វីដេអូនេះហើយវីដេអូក្រោយដូចខ្ញុំបាននិយាយប្រាប់បងប្អូនមិញអញ្ចឹងបាទហើយវីដេអូក្រោយពេលខ្ញុំផុសនៅក្នុងវីដេអូនៅតាមក្នុង YouTube បងប្អូននឹងបានឃើញភ្លាមតែវីដេអូដែលខ្ញុំប្រាប់បងប្អូនអំពីការដោនឡូតបាទអំពីការដោនឡូតចម្រៀងចេញពី YouTube ធម្មតាមកចូលនៅក្នុងទូរស័ព្ទដៃរបស់យើងវិញបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា